បាទស្វាគមន៍ចូលមកកាន់ channel នឹងវិញតិចនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើ demo ទាក់ទងជាមួយនឹង generate video នៅលើបាទ AI ដែលវាទៅតែបើកឲ្យឯងបាទយូរដែរតែយើងទៅស្រាវជ្រាវឃើញអញ្ចឹងណាអញ្ចឹងគឺវីដេអូនេះគឺខ្ញុំ demo ប្រហែលជា20ទៅ4 10នាទីទេបាទឥឡូវយើងចូលទៅ generate យកតែម្ដងបាទអានេះខ្ញុំបង្កើតហើយហើយបាទឥឡូវយើងចូល generate តើចំណាយពេលប៉ុណ្ណឹងនាទីយើងអាច generate បានប្រមាណបាទវីដេអូ OK ឥឡូវយើងរងចាំទាំងអស់គ្នាបាទរងចាំមើលទាំងអស់គ្នាតើវីដេអូហ្នឹងវាលំដាប់នឹងលឿនកម្រិតណាហើយដៃខ្ញុំនឹងចុកកម្រិតណាបាទ OK យើង copy paste ទៅរិសារតែយើងមិនបានធ្វើអីច្រើនទេយើងគ្រាន់តែ demo ឲ្យបាទឲ្យបងប្អូនគាត់មើលទេថាគេហៅថាធ្វើវីដេអូបាទ generate ហ្នឹងគឺ generate បែបម៉េច demo បែបម៉េចកុំឲ្យបងប្អូនថាកាឡូខ្ញុំហ្នឹងអូបោកឬក៏អីចឹងណា OK ឥឡូវនេះខ្ញុំតម្លាក់ចូលបាទ10វីដេអូបាទ10វីដេអូឥឡូវនេះខ្ញុំតម្លាក់ចូលបន្ថែមទៀតបាទមិនតន់អស់ទេ OK ដល់ធម្មតាបាទនេះបាទ copy មួយទៀត OK មិន10លើ11បាទ OK 11 paste ទៀតបាទឥឡូវនេះយើងឆែកមើលតាមធុំមួយមួយបាទវា load វីដេអូឲ្យយើងនៅបាទនៅទេបាទអាហ្នឹងដោយសារតែអ៊ីនធឺណិតរៀង slow បាទបើសិនជាអ៊ីនធឺណិតរបស់យើងអត់ slow ទេគឺយើង generate បានហើយបាទនេះគឺយើងបានមួយហើយមុនគេនេះឥឡូវខ្ញុំ save វាទុកសិនបាទនេះពេលដែលយើង generate បែបហ្នឹងហើយយើង save បានបាទ save បាននេះវីដេអូខ្ញុំច្រើនមែនតើឥឡូវខ្ញុំសូម down ដាក់ហ្នឹងទៀតបាទ OK ហើយរងចាំទៀតយើងឆែកមើលទៀតបាទពេលដែលយើង save បានហើយយើងបាទ copy prompt ចូលទៅក្នុងនឹងទៀតទៅបាទវាមិនជាបញ្ហាទេហើយ generate វាទៀតឥឡូវនេះបាទនេះមួយទៀតហើយឥឡូវខ្ញុំ save មួយទៀតបាទ save មួយទៀតហើយខ្ញុំ copy បាទមួយទៀតខ្ញុំបាទ control V control C paste ទៅមួយទៀតបាទអញ្ចឹងមើលឲ្យតបាទនេះមួយទៀត OK save មួយទៀតនឹងកុំឲ្យថាខ្ញុំចេះតែនិយាយអញ្ចឹងណាអញ្ចឹងអានេះគឺជាវិធីបាទធ្វើការតេស្តបាទខ្ញុំតេស្តមួយយប់ទល់ភ្លឺហើយជាមួយនឹងបាទ tool មួយហ្នឹងមិនជា tool ទេវាជា AI របស់ក្រុមហ៊ុនយើងនៅលើអ៊ីនធឺណិតដែរទេតែគាត់ថាវាទៅតែបើកអញ្ចឹងណាហើយអញ្ចឹងបើវាបើកហើយយើងមានឱកាសហើយយើងក៏ឆ្លៀតបាទសាកទៅសម្រាប់អ្នកដែលចង់បានវីដេអូ generate ច្រើនច្រើនអីបាទដាក់ទៅបាទមកទៅហឹងបាទយើងចូលទៅរៀបចំ prompt ឲ្យបាន100រឿងទៅ500រឿងឲ្យហើយទៅបាទបន្ទាប់មកចាំយើងហៅថាយកវាទៅ generate ទៀតឥឡូវនេះខ្ញុំសូមបាទតែប៉ុណ្្នឹងសិនទេបាទច្រើនហើយបាទប្រហែលហើយបាទអឺជាង10រឿងហើយឥឡូវខ្ញុំឆែក tool មួយមួយសិនបាទខ្ញុំឆែក tool មួយហើយខ្ញុំលុបចោលមួយបាទខ្ញុំ save មួយខ្ញុំលុបចោលមួយបាទ OK ខ្ញុំលុបចោលមួយបាទ save មួយលុបចោលមួយនេះហើយហើយបាទនេះក៏លុបចោលទៅនេះ save មួយទៀតបាទវីដេអូច្រើនអ្នកនរគ្នាបាទនេះទៀតឥឡូវមុនជិះឥឡូវខ្ញុំសុំ play មួយសិនបាទអានេះយើងឲ្យវាគេហៅថា generate ធម្មតាទេយើងអត់មានចាំពិបាកក្បាច់ក្បោអីច្រើនទេនេះមួយទៀតបាទអាស្រ័យលើយើងកំណត់ទេអានេះខ្ញុំធ្វើ demo ឲ្យទេបាទអញ្ចឹងគឺសម្រាប់បងប្អូនដែលចង់បានបាទមេរៀនហ្នឹងបាទកុំភ្លេចតាក់ទងមកបានបើសិនជាវាចេញតម្រងបែបនេះយើងគ្រាន់តែបញ្ជូនវាទៅមួយសារទៀតទៅគឺវា generate ឲ្យយើងអានេះករណីដោយសារតែអ៊ីនធឺណិតរបស់យើងវាខ្សោយណាអញ្ចឹងដល់ពេលអ៊ីនធឺណិតខ្សោយក៏វាពិបាកក្នុងការ generate ដែរតែបើអ៊ីនធឺណិតខ្លាំងត្រឹមអ៊ីនធឺណិតមួយខែ5 10រៀលមកល្មមហើយបាទនេះ save OK ច្រើននេះអញ្ចឹងសូមបញ្ជាក់ថាសម្រាប់ Gmail តែមួយទេយើងប្រើ email តែមួយទេ គឺយើងនឹងបាទ generate វីដេអូចាប់ពី500ទៅ10000វីដេអូឬក៏ចាប់ពី1000ទៅ10000វីដេអូនៅក្នុងមួយ Gmail អញ្ចឹងតម្លៃត្រឹមតែ30ដុល្លារបងប្អូន generate តែមួយថ្ងៃឬក៏ពីរថ្ងៃទេបាទវីដេអូអាចចូលខ្ទង់ម៉ឺនប៉ុន្តែយើងចុកដៃព្រោះយើងប្រើដៃសុទ្ធនៅក្នុងការដែលយើងបាទ paste copy paste copy ហើយមុនយើងធ្វើអីផ្សេងផ្សេងទៀតយើងរៀបចំជាមួយនឹង Google នេះហើយតើនេះបាទរៀបចំជាមួយនឹង Google បាទរៀបចំជាមួយនឹង Chat GPT ហើយទៅហើយរឿងហ្នឹងមានអីខ្លះយើងឲ្យវាសរសេរទៅអានេះខ្ញុំគ្រាន់តែសរសេរឲ្យវាលេសឲ្យវា list ធម្មតាទេនេះអញ្ចឹងគឺវា list ឲ្យយើងទៅប៉ុណ្្នឹងទេតែបើសិនជាយើងធ្វើជាលក្ខណៈ prompt យើងរៀបចំជា prompt អីត្រឹមត្រូវមកហើយចាំយើងតម្លាក់ឲ្យវាទៅយើងទៅសេ select មកអញ្ចឹងណាយើង select បានមួយរឿងពីររឿងហើយយើងឲ្យអឺ Chat GPT រៀបចំមកយើងទៅបាទអានេះគឺខ្ញុំគ្រាន់តែប្រាប់នឹង demo បន្តិចទេអញ្ចឹងហើយខ្ញុំ save មួយទៀតបាទនេះគឺជាវីដេអូដែលខ្ញុំបាន generate ច្រើននេះមួយទៀត OK save មួយទៀតសិននេះគឺជាអត់បាន save ទេបាទ OK ឥឡូវនេះខ្ញុំចូលទៅយក prompt មួយទៀតបាទ prompt មួយទៀតក៏ដូចជា prompt វីដេអូរបស់ខ្ញុំបាទខ្ញុំសូមសាក prompt ហ្នឹងគឺជា prompt ដែលអែមបាទ the best ហ្មង OK ដល់ណាហើយចាំតិចបាទ prompt នៅណាចេះនេះនេះនេះ OK មកដល់ហើយនេះឥឡូវខ្ញុំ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 សុំដាក់ prompt របស់ខ្ញុំចូលទៅបន្តិចបាទ OK ខ្ញុំ generate អានេះ save ហើយហើយយើង control A មកយើង select លើវា control A select control V paste អញ្ចឹងយើង select ហើយយើងមើលយើងគួរតែលុបអីចេញឬក៏ថែមអីចេញបាទអត់មានទេបាទអត់មានត្រូវថែមទៅចេញទេ OK បន្ទាប់មកគឺយើងឲ្យវា generate ឲ្យយើងហើយយើងរងចាំវាបន្តិចទៅឥឡូវខ្ញុំសូមបាទលុបអាពួកនេះចោលអស់ទុកតែមកផ្ទាំងនេះបានហើយបាទអញ្ចឹងនេះគឺជាបាទវីដេអូ demo តាក់ទងជាមួយនឹងយើងប្រើតែ email តែមួយទេប៉ុន្តែយើងអាចបង្កើតវីដេអូបានចាប់ពីបាទខ្ទង់ពាន់ឡើងទៅហើយបាទឥឡូវនេះគឺយើងបាន generate រួចហើយបាទនេះ generate រួចហើយអញ្ចឹងយើង play វាមួយមើលថាវាចេញអីមក OK ខ្ញុំសុំ play មួយសិន សូមស្វាគមន៍មកកាន់នាម Vitech ប្រកបណ្ដាញសង្គមផ្នែកបច្ចេកវិទ្យាដែលមានគ្រប់អ្វីពី app ទៅដល់ AI។ OK អានេះគឺជាបាទការ demo មួយឡើយខ្ញុំសូមអាវីដេអូនេះគឺខ្ញុំដាក់មុខគេតែម្ដងបាទអែមែនតើខ្ញុំមិននឹកស្មានថាវាសាហាវជាង Gemini ទេអញ្ចឹងគឺជាចុងក្រោយសូមបញ្ជាក់ថាបាទអឺនេះគឺជាការ update ថ្មីរបស់ក្រុមហ៊ុន AI ហើយអ្វីដែលសំខាន់គឺវាស្គាល់ជាមួយនឹងអក្សរទៅលើភាសាអង់គ្លេសដែលយើង generate ពី ChatGPT បាទពីអីផ្សេងផ្សេងដើម្បីធ្វើជា prompt ហើយយើងយកតម្លាក់វា generate ទៅជាវីដេអូហើយសម្រាប់អាមួយនេះដែលខ្ញុំកំពុងតែធ្វើការងារនេះគឺវាអែមអែមត្រង់អី prompt ប្រភេទមិនក៏វាស្គាល់ដែរបាទមានន័យថាពេលខ្លះចាត់ពេលខ្លះអឺ Gemini របស់យើងវាអត់ support ទេអាទៅលើ prompt មួយហ្នឹងណាវាអត់ support ទេប៉ុន្តែអាមួយហ្នឹងវា support វាអត់ដឹងថាវាមូលហេតុមកពីអីទេតែសំខាន់គឺកម្រិតរបស់វាគឺចេញមកអែមហ្មងឥឡូវខ្ញុំសូមឲ្យ play វីដេអូ សូម នេះចឹង ស្វាគមន៍មកកាន់នាម Vitech ប្រកបណ្ដាញសង្គមផ្នែកបច្ចេកវិទ្យាដែលមានគ្រប់អ្វីពី app ទៅដល់ AI។ ឃើញនេះបើសិនជាយើងអាចយើងនិយាយបានថាបើសិនជាយើងរៀបចំ prompt ឲ្យកាន់តែស្អាតណាអាកន្លែងនេះវីដេអូនេះគឺចេញមកគឺ the best ហ្មងនេះអ្វីដែលខ្ញុំចង់បានហើយអ្វីដែលខ្ញុំរកឃើញហើយការដែលវា free នេះមិនដឹងថាវា free ដល់ពេលណាទេបាទ free នៅក្នុងការដែលយើងទៅបង្កើតជាវីដេអូនោះអញ្ចឹងសម្រាប់បងបងដែលមានបាទពេលវេលាច្រើនឬក៏សម្រាប់បុកវីដេអូ AI អីបាទរៀបចំទៅបាទយើងទិញមេរៀនយកទៅមើលហើយយើងរៀបចំ prompt ឲ្យបានច្រើនបាទចាប់ពី1000ទៅ2000 3000វីដេអូទៅហើយយើង copy paste copy paste copy paste តែមួយថ្ងៃពីរថ្ងៃយើងបានវីដេអូបាទចូល4 5000វីដេអូហើយបាទអានេះគាត់ថាវិធីសាស្ត្រនៅក្នុងការដែលយើងធ្វើឲ្យលឿនគឺយើងត្រូវធ្វើបែបហ្នឹងអរគុណបាទហើយអ្នកនរគ្នាកុំភ្លេចបាទបើចង់តាក់ទងការទិញអីបាទ chat ចូលទៅក្នុង Telegram របស់ខ្ញុំមកបាទផ្ទាល់ក៏បានហើយ chat នៅក្នុងក្រុមសួរនំក៏បានដែរ OK ជួបគ្នានៅបាទវីដេអូក្រោយអរគុណច្រើនជម្រាបលា។